ទៅតាមផ្លូវអាចជុំនឹងកៅអាចឆ្មងគ្រប់ពេលម្យ៉ាងទៀតប៉ាន់ប៉ុងក៏អាចឆ្មងទៅតាមផ្លូវដូច្នេះមូលហេតុជាច្រើនបណ្ដាលឲ្យទីងសានត្រូវតែបង្កប់ខ្លួននៅក្បែរខ្លួនគេមកចេញមកជួយខ្ញុំគ្រប់ពេលគេដូចជាលោកដឹកស្ពានកាសពីលើកមុនអញ្ចឹងត្រូវឲ្យនាងដឹកហើយឪពុកកូនគ្រូសាផាន់បច្ច័នណាស់ណាហាបានចឹងងាយស្រួលណាស់ឲ្យតែខ្ញុំទៅចាត់ការឪពុកកូនគ្រូសាផាន់នោះទីងសានត្រឡប់មកវិញហើយតាកាចាអត់ណាស់អាបានចឹងបានហើយចាំខ្ញុំទៅម្ដងទីនដើម្បីទៅច្បាំងឲ្យឆាប់ចាស់ហើយហៅទីងសានត្រឡប់មកវិញជាមួយខ្ញុំអត់ហេតុអីហាលីហួឆាប់ត្រឡប់មកវិញទៅបងអើយអាអត់បង្កឯងនេះមានគេចេញពីក្រុមហើយមិនក៏មកចាប់គេឲ្យជាប់ពិតជាអត់បង្កមែនអើយអត់បង្កអត់បង្កមានរឿងស្អីអីចាលីហួថាចង់ទៅកម្ចាត់វ៉ាន់ហុងតាំងពីឯងខ្ញុំខត់ក៏ខត់មិនឈ្នះដែរគួរឲ្យដឹកឯងមែនលោកមើលមើលជាស្រីតែអញ្ចឹងមិនដូចជាទៅស្លាប់ទៅហើយធ្វើអញ្ចឹងមិនកើតឬនេះខ្ញុំមិនខ្វល់ទេខ្ញុំខ្លាចតែនឹងធ្វើឲ្យខូចមនុស្សចេតនារបស់ខ្ញុំហើយបំផ្លាញកិច្ចការដែលយើងត្រូវជីបចំជុលឲ្យវាចូលនឹងយើងអេទីសានណាអូនណែរឿងចាប់បានមនុស្សយប់ខ្លួនឯងហុយអូយ៉ាងហុកយើងទៅហុយអឺមិនមែនទេខ្ញុំទៅតាមពួកគាត់ដែរមែនទេឬចាប់វ៉ាន់ហ៊ុនបកគលអ្នកទៅពីហ្នឹងអេបបប្រាស់អ៊ំឈិងគាត់តែបញ្យល់បាត់ហើយបងនៅបារម្ភទៀតឯងសេចគុណធ្វើការអីជាឆានណាមិនដែលគិតពីអារម្មណ៍របស់គេទេបើខ្លាចតែនឹងទៅបង្កគ្រោះថ្នាក់ឯណាម្យ៉ាងទៀតយុទ្ធសិលនឹងខ្លាប់កែណាបើខ្លាចអំប្រងខត់នឹងមិនឈ្នះទេបើនិយាយថានាងគួរឲ្យធុញណាអញ្ចឹងបងកុំទៅជាឆ្អាលអីប៉ុន្មានទេអញ្ចឹងប៉ុន្តែនាងធ្លាប់ល្អចំពោះពួកយើងហើយបានបញ្ចេញកម្លាំងយ៉ាងច្រើនដល់មហាថាងទៀតយើងត្រូវចេះបែងចែកល្អអាក្រក់ម្យ៉ាងទៀតមានតែខ្ញុំទេដែលអាចខត់នឹងបានណាហាសម្រាប់អញ្ចឹងឯងអេអ្នកបងឆាប់ទៅតាមតែបើមិនចាញ់ទីដេកដោបប្រាក់ខ្ញុំរត់ទៅតាមអ្នកដតៃហើយអីយ៉ាងណៃស្អីឆាប់ទៅលេងឡាញ់លេងឡាញ់ចុះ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 ហ៊ីបងទីងសានជិនទីនេះមកធ្វើអីបងនិយាយហើយថាចង់រៀបរៀងលីហ៊ូគឺមិនងាយស្រួលទេនេះប្រហែលតែមិនតិចគឺវាយគ្នាខ្ញុំមិនទុកចិត្តដូច្នេះទៅមកនឹងនេះមកប្រកាសចាយវាយឈ្នះគេហើយខ្ញុំអរំពីបងដូច្នេះទៅមកនៅក្បែរបងនឹងនេះម្យ៉ាងទីខ្ញុំគេជាស្រីមានពេលខ្លះងាយស្រួលក្នុងការនិយាយស្ដីហេចុះឥឡូវនេះអ្នកណាទទួលខុសត្រូវរឿងរបស់មនុស្សទៅទុកចិត្តចាស់ខ្ញុំកំពុងរៀបចំរួចអស់ហើយអញ្ចឹងបងយើងទៅលឿនទៅដើម្បីតាមគេទៅចុះចុះបងអាឡានេះវាដាក់យឺតពេកឡើងទីក្បួនយើងឲ្យយឺតទៅហើយខ្ញុំក៏យកខ្សែទៅវាយខ្សែវាឲ្យដាក់ទៅមុខស្មានមកដល់ថាអាឡានេះវាកំសាដល់ម្លឹងសោះខ្ញុំអ្នកប្រុសនិយាយនេះគឺជារឿងត្រឹមត្រូវយ៉ាងហ្វានមិនក៏មិនឆាប់ពង្រឹងស្មារតីឡើងវិញទៅអូបានហើយកិច្ចការសំខាន់ធំជាងយ៉ាងហ្វានឲ្យមនុស្សក្បាលខ្លួនជាមកអញ្ចឹងខ្សែនេះគឺមិនយឺតទេបាទបាទចាបងទីងសានអំឆាំងនៅខាងមុខលំឆាំងចុះអ៊ី
អើអ្នកពួកឯងមកធ្វើអីហ្នឹងហាឃើញយើងចាស់តាមមិនតន់គឺខ្លាចយើងចាប់លីហ្វូមិនបានមែននេះមិនមែនទេចង់រៀបរៀងលីហ្វូជឿកពេកពុកទេចាំឲ្យអ៊ំចេញមុខដល់បន្ទាត់ធ្វើអីកិច្ចការបែបនេះគួរតែឲ្យពួកគ្មេងៗធ្វើទៅបានហើយចិនតិចមែនទេត្រូវហើយត្រូវហើយអ៊ំប្រុសកំឡុងខ្លាំងខ្លាដាក់តែមួយដៃសម័យតែកបីក៏អ៊ំវាយងាប់ដែរប៉ុន្តែពួកខ្ញុំយល់ថាអង្គប្រឹងគួរតែចំណាយស្មារតីទៅលើកិច្ចការធំដូចជារឿងប្រទេសជាតិកិច្ចការតូចបែបនេះឲ្យពួកខ្ញុំទៅធ្វើតែហេអង្គប្រឹងក្បួននាំមនុស្សចំណងហើយបើសិនជាអត់មានអង្គនៅជួយមើលខ្ញុំខ្លាចពួកគេមានរឿងខ្លាចតែពួកគេដាក់ខុសផ្លូវទៀតហើយអញ្ចឹងគឺវិវលឡោអាពួកឯងទៅតាមគេមិនចោះយើងរកចាំពួកគេចាំពួកគេមកដល់ចាំយើងនាំពួកគេទៅជួបពួកឯងហាឡោសម្រាប់ចឹងហើយចុះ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 នេះនេះមកស្ទាក់ផ្លូវគេតែម្នាក់ឯងអញ្ចឹងមិនត្រឹមតែមានសេចក្តីខ្លាហានទេគឺខ្លាហានជាងគេទីភពប៉ុន្តែមិននឹងថានាងមានកាយទឹកឆាប់និយាយសាំញ៉ាំទៀតទៅមានកិច្ចការអីនិយាយតាមត្រង់អញ្ចឹងឡងគេជាហ្វាន់ហុងមែនទេហេស្រីបីសាច់ដែលមកស្គាល់ល្អអាក្រក់ឯនេះបើមិនតើវាយ៉ាងម៉េចហើយបើមិនមែនតើវាយ៉ាងម៉េចនេះណាជាបីសាច់នឹងឯងទេទៅជាបីសាច់ខ្ញុំជាអនាគតភរិយាកូនប្រុសសម្ដេចភីងឈ្មោះស៊ីតេងសានឯងនិយាយស្ដីអត់ប្រយ័ត្នបន្តិចតែអញ្ចឹងបាត់ជាពួកឯងហេតុប្រជាជាមួយមហាថាងផងកែប៉ិតពួកឯងសម្ដីក្អឹតកតោបបែបនេះទម្លាប់អស់តាឲ្យមែនទេតែប្រដាស់នេះនិយាយឬក្បត់អីនឹងបោកកុំស្ដាប់នេះនិយាយតែប្រដាស់អីទីបីសាច់នេះចេះវិជាបីសាច់នាងប្រៅវិជាបីសាច់មកបងប្អូនប្រុសហើយចាប់អូនប្រុសទៅបោកបោកកុំជឿនាងនិយាយតែប្រដាស់អីឆាប់សម្លាប់នាងចោលទៅឯងទេតើជាបីសាច់ដល់ពិតប្រកបនឹងឯងជាអ្នកបំផុសបំផុលគេគឺឯងនឹងហើយយើងមើលតើឯងអាចខ្លាចជាបីសាច់ទៅទីនលំពេកនឹងក៏ខាងជាកូនប្រុសតែឯងដែរនឹមទុនិយាយមិនចេះបញ្ចេញធនសាសោះខ្ញុំគឺជាម្ចាស់ព្រំដែនហានជឿមនុស្សកំពឹកកំពុកដូចនាងមិនឲ្យព្រមនឹងខ្ញុំបានទេលោកជាម្ចាស់ខ្ញុំក៏ជាម្ចាស់ដែរខ្ញុំគឺជាម្ចាស់ចចកមេឃាហ្វាន់លីហ៊ូខ្ញុំនឹងឲ្យលោកស្គាល់ស្នាដៃកពីកំពុកម្ដងមកលោកបញ្ជាស្នាដៃកាន់តែសាហាវខ្ញុំក៏មិនលើកលែងឲ្យដែរខ្ញុំមិនគួរសំទេណា